បាទបងប្អូនសម្រាប់មួយគ្រឿងនេះ Ford Territory ឆ្នាំ2025 Full Option Titanium X ទើបតែប្រើបាន3000គីឡូម្ចាស់ដើមទិញថ្មីខ្លាញ់កោគាត់យកមកកាត់ដូរ pick up នៅសុខាអូតូខេត្តសៀមរាបសម្រាប់មួយគ្រឿងនេះគុណភាពអត់ខុសពីថ្មីទេបងប្អូនបាទចំណេញការតុបតែងហើយស្រាប់ទៀតស្អាតបងប្អូនជាពិសេសជាគៀង LED ទាំងមុខទាំងក្រោយបាទហើយធំដូររៀងធំទលាយទំនើបមានកាមេរ៉ា360មាន blind spot បាទមានដេបច្ចេកពីចងាយដបូលបើកបាទមានហ្វ្រាំង auto អូបាទគូតក្រោយ auto ក៏វាជើង option ជាច្រើនទៀត wireless charge ក៏មានដែរបងប្អូនបាទសម្រាប់យ៉ាន់អត់ទាន់លបកថែមឡើយទេ3000គីឡូបងប្អូនខាងក្នុងគឺស្អាតបាទឡាននេះបាទមិនបាច់លាងទឹកក៏បានដែរបងប្អូនដាក់លក់ទាំងចឹងបានដបូលបើកពីរតង់បាទហើយនៅមាន wireless charge បងប្អូនបាទយើងដាក់ទូរស័ព្ទមកគឺដំណើរការហើយអេក្រង់នេះគឺវែងធំស្អាតណាបងប្អូន3000គីឡូស៊ីនបាទអត់មានអីទៅទេសម្រាប់គ្រឿងនេះសន្តិជាក្រោយក៏មានធំទលាយជីស្ងាត់ល្អសាំងបងប្អូនស៊ីតិចបាទហើយបើកាមេរ៉ាយ៉ែវិញគឺច្បាស់ដូចថ្ងៃអញ្ចឹងបងប្អូនបាទដាក់មកគឺភ្លឹងច្បាស់បងប្អូនបាទអញ្ចឹងគឺយកទៅប្រើទំនើបស៊ីវិល័យបាទហើយបើយើងប្រើ map វិញគឺច្បាស់តែម្ដងបាទនេះបងប្អូនមើលបាទដូចប៉ត្រូនអញ្ចឹងណាបាទហើយក៏លេចមកមើលម៉ាស៊ីនបាទប្រឡាក់ដីតិចតួចបាទសំបីទៅថង់អាគុយនេះក៏អត់ទាន់បកដែរតាំងពីខ្លាញ់គោមកបាទនៅថង់គ្រប់កន្លែងទាំងអស់ហើយបើថាកលួវិញគឺនៅថ្មីមិនចឹងហើយបងប្អូនអត់បាច់រៀបរាប់ច្រើនទេពុកម៉ែបងប្អូនដែលរ៉ូឡានមានប្រវត្តិច្បាស់លាស់ជាក់លាក់អញ្ជើញមកទិញនៅសាខាអូតូបានពីក្រុមការងារយើងខ្ញុំគឺប្រាប់គ្រប់ផែនគ្រប់ចំណុចអត់លាអត់លាបងប្អូនទេបាទចឹងមួយគ្រឿងនេះស្តុកថ្មីទៅតែកាត់បានតម្លៃរឿងថ្លៃបន្តិចបងប្អូនដោយសារវាអត់ខុសពីថ្មីទេហើយណាមួយបងប្រុសបងស្រីទៅតែប្រើបាន3000គីឡូផងគាត់យកមកកាត់ដូរបងប្អូនរ៉ូទីតានាម X025 ថ្មីចើញមកបានណាបាទអរគុណ។